ដើម្បីទទួលបានសុខភាពល្អយ៉ាងហោចណាស់មួយថ្ងៃក៏ត្រូវហូបថ្នាំស្ងោរបាន3លីត្របើមិនបានប្រើថ្នាំ5សែបានប្រើសែជាឱសថបានប្រើ50,000បានថ្នាំស្ងោរក៏បានប៉ុណ្្នឹងវាគប់គ្រាន់ហើយព្រោះថ្នាំស្ងោរ100គុណខ្ញុំហ្នឹងខ្ញុំផ្សំមក36មុខអូប្រើតែប៉ុណ្្នឹងក៏វាអាចប្រាស់ការពារបានដែរតែខ្លាចតែមិនប្រើតែប្រើបានជាចង់បានតាក់ទងជាមួយនឹងការងារសូសមេឌៀស្រុកខ្មែរយើងរាល់ថ្ងៃនេះខ្ញុំចង់ជំរាបបងប្អូនថាវាបោកច្រើនឥឡូវយើងពិចារណាមើលបោកគប់ជ្រក់ទាំងអស់យកលុយ50,000 100,000 500,000 1,000,000យកអាហ្នឹងឲ្យធ្វើធ្នាក់ដើរជួយមនុស្សម្នាក់ម្នាក់ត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 ក់អូនាំនេះ like share comment follow page វាពេញវាលតែគោលដៅរបស់គេគេមិនមែនដើម្បីជួយទេដើម្បីជួយមហាជនទេគេជួយយកមុខហើយគេយកនឹងយកទៅធ្វើការងារអីផ្សេងលក់ផលិតផលយកទៅធ្វើអីអីណាឬក៏ build brand name ឈ្មោះគេឲ្យល្បីវាមានប៉ុណ្្នឹងអញ្ចឹងបានថាអាវ័យដែលធ្វើការងារពិតមើលមិនឃើញខ្ញុំបរិញ្ញាបត្របងប្អូនចេះផលិតថ្នាំខ្មែរទៅជាគ្រូថ្នាំខ្មែរអ្នកណាមកកោបងប្អូនលក់ថ្នាំខ្មែរកោបងប្អូនហ្នឹងកើតបើសិនជាគ្រូណៃចេះផលិតហ្នឹងចេះលក់ហ្នឹងអាហាអំប៉ុនចេះធ្វើពីក្រៅប្រទេសមកខ្ញុំអ្នកជួយទាំងអស់ក្នុងការបរៀនឲ្យធ្វើបើបងប្អូនភ្ញាក់តើនៅក្រៅប្រទេសមានអីថ្លៃមកថ្លៃនឹងខ្មែរណាហើយមួយទៀតខ្ញុំចង់ឲ្យបងប្អូនចេះវិបស្សនាកម្មដ្ឋានឲ្យយល់ធម៌ឲ្យយល់ឲ្យច្បាស់ពីពុទ្ធសាសនានិងព្រហ្មញ្ញសាសនាដើម្បីបងប្អូនយល់ដឹងឲ្យច្បាស់ស៊ីជម្រៅយកជាប្រយោជន៍ដល់មហាសាលបាទ